จุดเด่นสูงบ้องปอนจนรวมจิตติกรุบทั้งนี้คือจิตไงไซมวยร้อยแข่อาซาชนะโมมีชอซาปตสะกรายปีปอนปรำรอยหาสปรำใบตรังหนึ่งทั้งที่ดับปีแข่กะคณะชนะปีปอนดับบุญในเป็นนี้สมัยเจนบ้องปอนจนรวมชีตตามดามตุสนาปรมีสังขารในทั้งนี้โดยต่อเติมกองกำลังประดับอาวุธระบอบรัฐาภิบาลไอกะปะเรียเรียงกรมยุวชนนำแปรสร้างมันออยโจตือปีนัดเมื่อพรมแดนกัมพูชียุนโลกในเนียงจิติเมตรัยการปีมาสัลมันนี้แปรสร้างขมายกัมพูชีกราวหนึ่งกรมยุวชนสหจีตรวมมีนกรมไอแคมโบเดีย I Love Cambodia Hot News สมาคมตุสนายุวชนกัมพูชียุวชนขมายมหานครยุวชนนำใบสันติเพียบบานจอดเตปีเนสถานเพียบพรมแดนกัมพูชียุนสถัดขนมคมสมเปอร์ปูนสระกอทอมแคดกันดาปนใต้ดำนานตุสนาเกตนี้มันบางประพฤติโดยรลูนุเตโดยซาตากองกำลังประดับอาวุธระบรัฐาภิบาลไอกปะหลกฮุนแซนบัดเพลย์เรียเรียนเจสไดน์ในเป้ได้กรมยุวชนสหจิตอย่างนี้บันทัวดำนาตามรถยนต์ปีพนมเปญหมักดอจำนวนคลองทวีวอดเปรสเบอร์สถัดขนมพมเปรสเบอร์คมสมเปอร์ปูนสระกอทอมเมียงกำลังประดับอาวุธตระบันดับปงรีดำใบบัดเพลย์เรียเรียนโดยกรมยุวชนสหจิตในใต้จำเนียตมุกแล้วที่ยังทำไมยังจังตั้งแต่แล้วยังจีบทำไมอยู่จุดยังจงมาการศึกษาถ้าตาโรงแรมยังเป็นในถังหน้าvìเคยchứเอาอยู่จุดที่มันอันสกอร์โรงแรมบ่ยืนตั้งใดบ่ยืนเอาอยู่จุดที่มันอันสกอร์โรงแรมบ่ยืนตั้งใดบ่ยืนน่าบอกปัญหาหมดเลยคนยืนอัดเมนหันหัวได้บรรทัดบนนัดซ้ายตรงใต้ยังยังเป็นนัดได้บ่โอ้ยมินเสร็จได้แต่บรรทัดได้เสร็จได้ยังมินเสร็จได้นัดได้หน้าตรงใบยืนได้โอ้ยมินเสร็จได้หัวนี่กว่านั้นเติมมือแต่ตาตรงមានស្អែកមានគេកោះនោះយើងគួរឲ្យយល់អំពីបញ្ហាយើងជាពលរដ្ឋអ្នកនយោបាយពិសេសតើភាពណាឡើងមួយគេថាមិនបាច់ចាំតែគិតគូរពីដំណោះស្រាយអ្វីមួយទេតែប្រជាពលរដ្ឋតែមិនអាចទ្រាំនៅការជួបចាក់អូខំលោកកងទ័ពប្រជាជនបន្ទាប់មកក្រមយុវជនស្នេហាជាតិនិងបណ្ដាញព្រះសង្ឃខ្មែរកម្ពុជាក្រោមបានធ្វើដំណើរឆ្ពោះទៅកាន់បង្គោលព្រំដែនកម្ពុជាយួនស្ថិតក្នុងភូមិព្រៃស្បូវឃុំសំពើពូនប៉ុន្តែប្រតិភូនេះមិនបានទៅដល់ចំណុចបង្គោលព្រំដែននោះទេពីព្រោះកងកម្លាំងប្រដាប់អាវុធជាច្រើននិងអាជ្ញាធរដែនដីបានប្រមូលគ្នាមករារាំងហើយកំណត់ឲ្យក្រមយុវជនស្នេហាជាតិទាំងនេះជួបជុំគ្នាក្នុងបរិវេណវត្តព្រៃស្បូវដែលមានចម្ងាយប្រមាណជា50ម៉ែត្រពីព្រំដែនដែលបង្គោលព្រំដែននេះហើយដែលត្រូវបានប្រជាពលរដ្ឋអះអាងថាបានរំលោភយកដីស្រែចម្ការរបស់ពួកគាត់ហើយនឹងរំលោភយកទឹកដីប្រទេសកម្ពុជាផងដែរដីស្រែយើងហើយដល់ពេលនេះវារំលោភពៀនយកនោះពួកបងក៏ចាត់ចុះថោដីបងប្រហែលហិកតាដែរដែលនេះទាំងអស់ប្រហែល100គ្រួសារ100គ្រួសារប្រហែលហិកតាបងចំណែកដីជាង100ហិកតាជាង100ហិកតាអញ្ចឹងមួយគ្រួសារបានហើយជា1ហិកតាទេបាទ1ហិកតាណាតាមកាពិតគាត់ចង់និយាយថា100គ្រួសារហ្នឹងមានឈ្មោះអត់លីហ្នឹង100គ្រួសារបាត់ដីក៏មក100វាស្មើនឹង1000ហិកតា100ហិកតាដែរណាមិនមែន1000ទេ100ហិកតាដូចគ្នាអញ្ចឹងបាត់ដីក្នុងមួយគ្រួសារមានតែ1ហិកតាគ្រាន់តែស្រែទេតែឥឡូវនេះគាត់បាត់បង់ដីគាត់ខ្វះទីជម្រកគាត់ខ្វះទីលំនៅអាទីលំរងហើយទីលំនៅមួយគ្នាតែឥឡូវនេះគាត់អត់មានហៅថាផ្ទះសបាយអីបន្ទាប់មកក្រមយុវជនស្នេហាជាតិទាំងអស់នេះក៏បានធ្វើដំណើរទៅពិនិត្យមើលបង្គោលព្រំដែនមួយទៀតស្ថិតក្នុងភូមិជ្រៃធំឃុំសំពើពូនស្រុកកោះធំខេត្តកណ្ដាលប៉ុន្តែដំណើរនេះក៏ត្រូវបានកងកម្លាំងប្រដាប់អាវុធនិងអាជ្ញាធរដែនដីប្រមូលផ្ដុំគ្នារារាំងដែលជាហេតុធ្វើឲ្យក្រមយុវជនស្នេហាជាតិទាំងនេះសម្ដែងការមិនពេញចិត្តនិងថ្លែងយ៉ាងដូចនេះថានិយាយជារួមគឺការដែលយើងទៅចរចាជាមួយខាងអាជ្ញាធរបាច់មិញហ្នឹងគឺ
យើងអត់ទទួលបានជោគជ័យទេពីព្រោះយើងអត់បានទទួលការគ្រប់គ្រងពីអាជ្ញាធរក្នុងការជួញយើងឲ្យបានស្គាល់ពីព្រំដែនរបស់យើងនៅត្រឹមចិត្តនៅបកគោលរបស់យើងប៉ុន្តែទីបំផុតគាត់អត់បានជួយសម្រួលយើងឲ្យបានស្គាល់ព្រំដែនរបស់គាត់និយាយជារួមពួកគាត់មិនអនុញ្ញាតឲ្យយើងចូលទោះបីជាយើងខំព្យាយាមថាឲ្យគាត់ជួយសម្របសម្រួលថាជូនពួកយើងដើរឲ្យស្គាល់នៅព្រំដែនរបស់យើងមិនចូលប៉ះដល់ដីគេប៉ុន្តែទីបំផុតគឺគាត់នៅតែបដិសេធមិនឲ្យយើងចូលយើងខំធ្វើដំណើរពីឆ្ងាយមកហើយយើងអត់បានស្គាល់ថាព្រំដែនយើងពិតប្រាកដនៅត្រង់ណាឆ្ងាយប៉ុណ្ណាពីព្រំបន្ទល់ហ្នឹងហើយសូម្បីតែសួរគាត់ទៅថាព្រំបន្ទល់ខ្មែរយើងដែលយើងអាចចូលទៅបានហ្នឹងមានចម្ងាយប្រមាណពីព្រំបន្ទល់នេះគាត់ថាប្រហែលជា200ម៉ែត្រប្រហែលជា300ម៉ែត្រប្រហែលជា500ម៉ែត្រអញ្ចឹងបាននេះថាគាត់ប្រហែលទាំងអស់សូម្បីតែគាត់ធ្វើការនៅនឹងរាល់ថ្ងៃគាត់ដឹងពីច្បាប់ដឹងពីអីគាត់អត់ដឹងថាព្រំដែនរបស់យើងមានប្រវែងប្រមាណគាត់ប្រកាសពីកន្លែងហ្នឹងទៅអញ្ចឹងបាននេះថាអ្វីទាំងអស់គឺសិតតែប្រហែលតើយើងជាខ្មែរគ្រប់រូបដែលយើងបានមកដល់ទីនេះខ្ញុំមិនដឹងថាទីនេះយើងមានអារម្មណ៍យ៉ាងម៉េចទេប៉ុន្តែចំពោះខ្ញុំមានអារម្មណ៍ថាគឺគួរឲ្យឈឺចាប់ហើយនឹងគួរឲ្យសោកស្ដាយតែយើងមានអាជ្ញាធរធ្វើការនៅនឹងរដ្ឋថ្ងៃប៉ុន្តែអ្វីទាំងអស់សិតតែប្រហែលហើយយើងខំជួយឲ្យគាត់សម្របសម្រួលយើងបានស្គាល់ដីខ្មែរគាត់លើកនិយាយលក្ខណៈច្បាប់លក្ខណៈសេចក្តីណែនាំតែវាមានបានជួយអីខ្មែរយើងបានស្គាល់សោះក្នុងករណីគាត់ជាបុគ្គលម្នាក់ជាពលរដ្ឋម្នាក់ដែលយើងក្នុងក្រុមពួកយើងនេះចង់ឆ្លងដែនទៅប្រទេសវៀតណាមគាត់បានមានប្រសាសន៍ថាมันអាចធ្វើទៅបានទេដោយគាត់លើកហេតុផលថាគាត់ដឹងពីគោលបំណងរបស់យើងដែលចង់ទៅមើលព្រំដែនដូច្នេះដោយសារតែគាត់គ្រាន់តែគោលបំណងដែលយើងចង់ទៅមើលព្រំដែនក៏គាត់មិនអនុញ្ញាតដែរទោះបីយើងមានប៉ាសពតក៏ដោយនេះគឺជាការសោកស្ដាយមួយបំផុតដែលចង់និយាយថាប៉ាសពតយើងបង្កើតបើដើម្បីអាចឆ្លងដែនតែនៅនេះទីនេះគាត់មិនអាចឲ្យឆ្លងដែនទេដោយគ្រាន់តែដឹងថាយើងទៅមើលគ្រាន់តែទៅមើលបន្ទាត់ព្រំដែនតែប៉ុណ្ណោះគឺមិនអនុញ្ញាតដែរយើងមានការសោកស្ដាយជាខ្លាំងលោកកឹមសុខាថ្លែងថា CPP អត់ឆន្ទៈស្មោះត្រង់ដោះស្រាយភាពជាប់ការនយោបាយតាមការចុះផ្សាយរបស់គេហទំព័រ VOD បានឲ្យដឹងថាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិកាលពីថ្ងៃសុក្រនេះទម្លាក់ការទទួលខុសត្រូវទៅលើគណៈបកកាន់អំណាចចំពោះវិបត្តិនយោបាយដែលអូសបន្លាយចិត្តមួយខួបមកនេះដែលលោកចាត់ទុកគណៈបកប្រជាជនកម្ពុជាថាមិនមានឆន្ទៈស្មោះត្រង់គេហទំព័ររដៃនេះបានបញ្ជាក់ឲ្យដឹងតាមរយៈប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកកឹមសុខាថ្លែងបែបនេះប្រាប់ទៅអ្នកសារព័ត៌មានគណៈលោកដឹកនាំសមាជិកបកចូលរួមពិធីដង្ហែព្រះបរមត្ថិលោកបញ្ជាក់ថាជំហររបស់គណៈបកសង្គ្រោះជាតិនៅតែទាមទារឲ្យគណៈបកប្រជាជនកម្ពុជាវិលចូលតុចរចាដើម្បីដោះស្រាយភាពជាប់ការនយោបាយតែលោកចោទថាគណៈបកប្រជាជនកម្ពុជាមិនមានឆន្ទៈស្មោះត្រង់លោកកឹមសុខាបន្ថែមថាអ្វីដែលគណៈបកសង្គ្រោះជាតិកំពុងធ្វើគឺដង្ហែតាមព្រះរាជតម្រិះរបស់អតីតព្រះមហាវីរក្សត្រនរោត្តមសីហនុអ្នកវិភាគឯករាជ្យលោកបណ្ឌិតឡៅម៉ុងហៃផ្ដល់ជាអនុសាសន៍ថាគណៈបកទាំងពីរគួរប្រើរូបមន្តដោយសាលាក្តីខ្មែរក្រហមដើម្បីទម្លាយភាពជាប់ការនយោបាយនៅកម្ពុជាលោកកឹមសុខាក៏បានបញ្ជាក់ថាមន្ត្រីជាន់ខ្ពស់25រូបរបស់គណៈបកនេះដែលមកចូលរួមដង្ហែព្រះបរមរតនអធិរបស់អតីតមហាវីរក្សត្រមិនមែនមកក្នុងនាមតំណាងរាស្ត្រនោះទេគឺមកតំណាងឲ្យគណៈបកព្រោះគណៈបកសង្គ្រោះជាតិមិនទាន់ទទួលស្គាល់លទ្ធផលបោះឆ្នោតដែលកោជបប្រកាសថាគណៈបកនេះទទួលបាន55អាសនៈនោះឡើយទោះជាយ៉ាងណាការខ្វែងគំនិតគ្នាចុងក្រោយរវាងគណៈបកជាប់ឆ្នោតទាំងពីរគឺការបោះឆ្នោតសម្ដែងការទុកចិត្តលើសមាជិកកោជបថ្មីនេះដោយគណៈបកសង្គ្រោះជាតិទាមទាររូបមន្តសម្លេង2ភាគ3នៃរដ្ឋសភារីឯគណៈបកប្រជាជនកម្ពុជាទាមទារសម្លេង50+1មានការជួបគ្នាជាមួយនឹងគណៈបកប្រជាជនតទៅនោះខ្ញុំសង្ឃឹមប៉ុន្តែមិនទាន់ឃើញគណៈបកប្រជាជនគិតគូរផងយើងខ្ញុំបាននិយាយច្រើនហើយពីរឿងរបស់គណៈបកសង្គ្រោះជាតិបានដល់ហើយការ6បើកទេមាត់ទេប៉ុន្តែជាក់ស្ដែងគឺចង់តែហៅគេទៅសគ្រប់យកហ្មងអានេះបើកវាហៅគេទៅសគ្រប់មិនមែនបើកវាទៅនេះជជែកគ្នាទេចឹងមែនតើគណៈបកសង្គ្រោះជាតិបានត្រៀមវិជាសាស្ត្រក្នុងការបើសិនយើងមិនយើងមានគោលចំហយូរហើយគោលចំហយើងអត់មានផ្លាស់ប្ដូរទេបាទគោលចំហយើងមានច្បាស់ដោះចង់ហើយពលរដ្ឋនៅស្វាយរៀងរិះគន់អាជ្ញាធរឃុំថាយកប្រាក់ធ្វើប្លង់ដីមួយប្លង់ 20,000 រៀលលោកអ្នកនាងជាទីមេត្រីបើយោងតាមគេហទំព័រអាស៊ីសេរីបានចុះផ្សាយថាអ្នកភូមិនៅស្រុកស្វាយទៀបខេត្តស្វាយរៀងរិះគន់អាជ្ញាធរឃុំថា
ตีประปีปุกก็จำนวนปีเมินเรียจิตเท่านักการจอหัตเลขาหรือสิญญาเลยลิขิตแบบบัดดำใบทัวบันการมาสัตได้ทลิสรับฉบับระบอบประชีโปรอดได้ปุ่มเบียนเจวิกายบัตจำนวนไอเมคุมันเจแท้การยกประนี้อนุวัตตามกลไกระบบกระทรวงมหาดไทยได้เจวิกายบัตจุนปุกกอดเนื้อเปกราวเกหัตมปอร์ดานี้บางมันไทยแบบดังเตียแท้โปรดได้เฟื่อพลังได้สำแดงการมันเป็นจัดหนึ่งตุงเวอร์วอัญญาทอคมทายกทลายเฟื่อลิขัดนามจรานเลือลบมันกึดกู้ปีตกลมบาระบอเนี่ยพุ่มได้มันเฟื่อการดำใบประชีโปรดมาจากชนะปัดประกอบเตการเลือกโดยนี้บรรทอปิเตเฟื่อลิขัดบัญชีในสลาคมเฟื่อพลังได้สอบฉบับได้มันเตยสุริยาได้ในมันตีนกรูปนิยกรรมในสำนักไข่สวายเรียงจ้องว่าเว้นเฟื่อบันการมาสัตได้ทลีสอบฉบับดอประชีโปรดในคุมกันเลี้ยงเรียสกสวายทิพย์แขสวายเลี้ยงการปิดไงตีปรับใบกะกระด้างกันลองเตยเนบภูมิมันเนี้ยรูนภูมิรเลียบคุมกันเลี้ยงเรียทลายคล่องแหลกคันมันเอาบัญชีชมูดในไงตีดับมือกะกระด้างแท้การทัวพลังได้นู้มนตรีสุริยาได้มันบานดำเรยเอาเนบภูมิบองประเตปนใต้ในเปทวลิคัสนามบัญชีในสลาคมนำใบโยเตทัวพลังได้สลับฉบับใบชีอัญญาทอคุ้มบังกอบไอบองประดำลายมือกบาดได้จำนวนปีเมินเรียตะวิญเนบภูมิรูปนี้เลือกลางที่แท้การดำเนินอ้อยบองประปีเมินเรียนนู้วิจารณ์หัวไฮเป็ดหายมาอย่างเตี้ยการบองประนู้ติดเสาอัญญาทอปุ่มเมียนเจนวิจัยบัดอ้อยประชีโปรดเลยประธานสมปองสหกรมเกษตรกรกัมพูชี CCFC โลเทนซาเวินจัดตกการผลิตขัดบัญชีสำหรับเทอร์พลังได้โดยยกประปีประชีโปรดมันเจนวิจัยบัดนี้ทางอาจิกะบัดบังจิเลกณะอำเภอปกรลุยระบอัญญาทอคุมโลกแท้การทวลิคัดหน้าได้ดำเนินอ้อยบองประอัญญาทอเตยจินวิกายบัดอ้อยปุกก็เพลียมปุ่มเมนจำประโกลเปกราหนุเตมาอย่างตีดการทัวพลังได้จิเลขณะประปอนคือปุ่มดำเนินอ้อยประชีโปรดบ้องประลอยปลกขมายดับเนี้ยเตยดำรวจไทยคมคลุนตามการจับสายระบบเกหัตมปอ VOD บานในดังแท้สัญญาปลกขมายจำนวนสรกเตอประเทศไทยในไงไซนี้อมปีวันนี้อสถานทูตกัมพูชีประจำประเทศไทยช่วยอันตรากรมเตยสถานทูตประเทศนี้ดอกเลนปลกขมายดับเนี้ยได้ดำรวจไทยจับคลุ้นการปิดไงตีปรำบุญไข่มิถุนาเกหัตมปอระดานี้บางบรรทออ้อยดังตามระยะโลกฮอมโฮโรนสรกบาการแคดโปซัตชีบองประบังการระบบปลกได้ดำรวจไทยจับคลุ้นอ้อยดังแท้ปอนประระบบก็ตระบานดำรวจไทยจับคลุ้นเชื่องมวยไข่หมกหายโดยซาปูเกตดักเชอเปรงชอลเอาทากายกรมพลไทยสถัดคลองไข่สกายประเทศไทยโลกบรรทอแท้ด้ามเปรงชอลได้ปอนประโลกดักเอาทากายกรมพลไทยนู้มันแมงจิเชอร์ข้อฉบับเตโลกฮอมโฮอมปีมันเอาสถานทูตกัมพูชีประจำประเทศไทยช่วยอันตรากรมดอสถานทูตไทยดำไปดอเลงเอาปอนประโลกหนึ่งแนบเซนเตียนเอาเมสเรเพียมหมกเว้นปรูปูเกมันมินโตกมห่อไวนุเตโลกฮอมโฮบัญชีแท้ปลกขมายแต่งดับเนี่ยได้ตีเฮียนไทยจับคุมโคลนุมีสระกำนัดในไข่โปสัตแต่งออกโลกบรรทอแท้การปิดไงตีปรับบุญไข่มิถุนายนปีป้อนดับบุญดำรวจไทยบรรจับคลุนปลกขมายดับเนี่ยนั่งถ่ายการกรมพลระบอบไทยชโมโลกช่างดมรวยบรรจุนเตยคุมคลุนในคลองปนธเนียกีสนแสนสถัดคลองแคดสระไกประเทศไทยประห้องมาดอลเปนี้ถ่ายการกรมพลตระบานประเทียนปนธเนียกีดอลเลนเวงหายดอลไลท์ปลกขมายดับเนี่ยกำปงจับคมในลอยปัญหาใดเปรย์สหกรมคลองแคดบงขมมเนื้อแต่มันตอนมีการดอกสายบย้อนตามเกหัตมโปอาศิสไรบันจบสายแท้ปัญหาใดเปรย์สหกรมตรเปียงปริ้งสกดำใบแคดบงขมมได้เตรียมมาบ่มพลาดโดยจนมันสกอมกดำใบยกได้ดำกระสุโดยลุยเละเนื้อใต้โอบันลายมันตอนมีการดอกสายเกหัตมปอระดายนี้บางมันไทยมาดังเตียแท้อัญญาทอเปะป้อนได้ในใต้มันตอนมีจำนัดการแบบนั้นจุปูการในนี้อ่างแท้กำปงสถัดขนมกาซับอังกฤษดอลไลท์ดำนางประชีสหกรมวิ่งสำหรับจัดดับปีบันดังเตยตุลาการแคดกำปงแจมโดยโยลแท้อัญญาทอนำมนตรีจุมเนียนมีการเปะปอนเรื่องนี้เติบขมิ้นลัตเพียบดอกสายดำนางประชีสหกรมเชียงดอบมาปีคมจิตราในคลองสกดำใบแคดบงขมมบานหมกจุบจุมขมิ้นในสมาคมการปีสำนุอาดฮอกแคดกำปงแจมดำใบสไวรอดดำนองสายจมวิ่งปัญหาใดเปรย์สหกรมระบบปูก้อนเติบบานบอมแพลนโดยปูเนี่ยมีอำนาจประเทศสหกรมแตงนู้บานสไวดอกกิจอันตรากรมปีสำนักอัญญาทอตามมูลแทนระหดดอธนาคารจิตรานเลือกจรานซาก็ปนใต้อัญญาทอในใต้มันเมียนจำนัดแก่จุมปูนเนี่ยได้กำปงการกับเลือกได้เปรย์สหกรมได้ข้อฉบับหนึ่งเลยดำนางประเทศสหกรมมันเนี่ยมาปีคมตรเปียงปริ้งโลกชันยงมีนประสาทแท้
កន្លងមកប្រជាពលរដ្ឋបានដាក់ពាក្យបណ្ដឹងជូនអាជ្ញាធរគ្រប់ជាន់ថ្នាក់និងមន្ត្រីពាក់ព័ន្ធដើម្បីទប់ស្កាត់ការរុករាននិងកាន់កាប់លើដីសមូហភាពរបស់សហគមន៍ប៉ុន្តែมันមានប្រសិទ្ធភាពនោះទេលោកបន្តថាប្រជាពលរដ្ឋក៏បានសម្រេចចិត្តធ្វើពាក្យបណ្ដឹងដាក់ទៅស្ថាប័នតុលាការដើម្បីចោទស្រាវជ្រាវអំពីបញ្ហាមួយនេះលោកបន្ថែមថាការកាប់បំផ្លាញព្រៃឈើនិងកាន់កាប់ដីព្រៃសហគមន៍នេះគឺអាចមានការពាក់ព័ន្ធទៅនឹងមន្ត្រីថ្នាក់ស្រុករដ្ឋបាលព្រៃឈើនិងអ្នកមានអំណាចនៅទីនោះតែម្ដងពីព្រោះបញ្ហានេះវាបានកើតឡើងជាយូរមកហើយរីឯបណ្ដឹងរបស់ប្រជាពលរដ្ឋវិញដាក់ជូនអាជ្ញាធរនិងមន្ត្រីពាក់ព័ន្ធស្ទើររាប់មិនអស់ប៉ុន្តែការដោះស្រាយនៅតែគ្មានសង្ឃឹមរីឯជនល្មើសនៅតែបន្តដាំដំណាំលើដីនោះដដែលលោកបញ្ជាក់ថាក្រោយពេលព្រៃសហគមន៍ត្រូវវិនាសប្រជាពលរដ្ឋត្រូវទទួលរងផលប៉ះពាល់ខ្លាំងទាំងការរកអនុផលព្រៃឈើអវសពសម្រាប់ព្យាបាលជំងឺប៉ះពាល់ដល់ការចិញ្ចឹមសត្វគោក្របីរបស់ពួកគាត់និងធ្វើឲ្យពួកគាត់ជំពាក់បំណុលធនាគារទៀតផងមន្ត្រីផ្នែកសម្របសម្រួលនៃសមាគមការពារសិទ្ធិមនុស្សអាត60ប្រចាំខេត្តកំពង់ចាមលោកនាងសវ៉ាតមានប្រសាសន៍ថាប្រជាពលរដ្ឋដែលពាក់ព័ន្ធគឺមានចំនួនតិចបំផុតដែលមកពីស្រុកឆ្ងាយៗត្រូវបានអ្នកមានអំណាចយកមកធ្វើជាខែលបិទបាំងបទល្មើសរបស់ខ្លួនតែប៉ុណ្ណោះលោកបន្តទៀតថាហេតុផលដែលនាំឲ្យមានការអូសបន្លាយក្នុងការចាត់វិធានការរឿងដីព្រៃសហគមន៍នេះគឺដោយសារតែមន្ត្រីជំនាញនិងអាជ្ញាធរមានការពាក់ព័ន្ធនឹងរឿងកាន់កាប់យកដីខុសច្បាប់នេះសមាគមការពារសិទ្ធិមនុស្សអាត60បានរៀបចំពាក្យបណ្ដឹងប្តឹងទៅតុលាការខេត្តកំពង់ចាមតាមការស្នើសុំរបស់ប្រជាពលរដ្ឋ4ឃុំនៅក្នុងស្រុកដំបែកាលពីថ្ងៃទី8កក្កដាក្នុងពាក្យបណ្ដឹងនោះក៏បានស្នើសុំឲ្យព្រះរាជអាជ្ញាខេត្តកំពង់ចាមជួយស៊ើបអង្កេតរកជនប្រព្រឹត្តដែលបានកាប់ទន្ទ្រានយកដីសហគមន៍ទាំង14ដែលមានផ្ទៃដីជាង 5000 ហិកតាយកមកផ្ដន្ទាទោសនៅតាមផ្លូវច្បាប់ក្រៅពីនោះក៏សូមឲ្យតុលាការធ្វើការផាកពិន័យចំពោះជនដែលបានប្រព្រឹត្តបទល្មើសទៅតាមលក្ខន្តិកៈរបស់សហគមន៍និងសូមរក្សាដីទំហំជាង 5000 ហិកតានោះមកទុកជាកម្មសិទ្ធិរបស់សហគមន៍វិញព្រៃសហគមន៍ត្រពាំងត្រូវបានជនខិលខូចនិងអ្នកមានអំណាចចូលកាប់ទន្ទ្រានដោយខុសច្បាប់ចាប់តាំងពីឆ្នាំ2008ហើយរហូតមកដល់បច្ចុប្បន្នព្រៃសហគមន៍ទាំងអស់ត្រូវបានបំផ្លិចបំផ្លាញទាំងស្រុងពលរដ្ឋចោទអាជ្ញាធរភូមិនៅកំពង់ចាមថាធ្វើបានក្រីក្រមានការរើសអើងតាមការចុះផ្សាយរបស់គេហទំព័រអស៊ីសេរីបានឲ្យដឹងថាប្រជាពលរដ្ឋនៅភូមិកំពង់សំរិទ្ធឃុំមានស្រុកព្រៃឈរខេត្តកំពង់ចាមចោទអាជ្ញាធរភូមិថាចុះស្រង់ឈ្មោះប្រជាពលរដ្ឋដែលក្រីក្រដល់មិនស្មើភាពគ្នាពួកគាត់អះអាងថាអ្នកមានផ្ទះមានសម្បែងត្រឹមត្រូវមានដីស្រែបែរជាទទួលបានក្រីក្រប៉ុន្តែសម្រាប់អ្នកគ្មានផ្ទះសម្បែងគ្មានដីស្រែរស់នៅបែរជាមេភូមិរំលងទៅវិញប៉ុន្តែមេភូមិបានបដិសេធនឹងការចាប់ប្រកាន់នេះដោយថាការជ្រើសរើសនោះគឺថ្នាក់លើជាអ្នកសម្រេចគេហទំព័រដដែលនេះបានបន្តឲ្យដឹងតាមរយៈប្រជាពលរដ្ឋនៅភូមិកំពង់សំរិទ្ធឃុំមានលោករ៉ែនរ៉ាន់ឲ្យដឹងថានៅក្នុងភូមិលោកគឺមានអ្នកទីទាល់ក្រជាច្រើនគ្រួសារដោយពួកគាត់មិនមានផ្ទះសម្បែងគ្មានដីស្រែសម្រាប់បង្កបង្កើនផលរស់នៅជាមួយគេប៉ុន្តែពេលធ្វើបានក្រីក្រគឺមេភូមិមិនបានប្រាប់ឬសម្ភាសពួកគាត់ទាំងនោះឡើយលោកបន្តថារូបលោកផ្ទាល់គឺសុំផ្ទះគេនៅពីការដៃហើយរស់នៅពឹងលើផលនេសាទនៅក្នុងបឹងធំតែប៉ុណ្ណោះប៉ុន្តែមិនត្រូវបានគេហៅឲ្យធ្វើបានក្រីក្រនោះទេលោកថាទង្វើនេះមេភូមិក៏មានការរើសអើងជ្រើសរើសតែខ្សែស្រឡាយនិងអ្នកដែលខ្លួនស្គាល់ប៉ុណ្ណោះក្រៅពីនេះស្ត្រីមេម៉ាយដែលរស់នៅផ្ញើសមជាមួយគេក៏មិនត្រូវបានអាជ្ញាធរភូមិយកចិត្តទុកដាក់នោះដែរលោកបន្តថាការទទួលបានក្រីក្រអាចធ្វើឲ្យពួកគាត់មានសិទ្ធិទទួលបានអំណោយខ្លះពីខាងអង្គការមនុស្សធម៌និងអាចចូលសម្រាប់ព្យាបាលជំងឺនៅមន្ទីរពេទ្យរដ្ឋដោយឥតគិតថ្លៃជាដើមមន្ត្រីសម្របសម្រួលនៃសមាគមការពារសិទ្ធិមនុស្សអាត60ខេត្តកំពង់ចាមលោកនាងសវ៉ាតយល់ថាមានបញ្ហាជាច្រើនដែលកើតឡើងជុំវិញរឿងបានក្រីក្រនេះគឺកើតចេញពីការងារដោយមិនដំណាភាពបពុនិយមនិងការរើសអើងផ្នែកនយោបាយជាដើមលោកបន្ថែមថាបានក្រីក្រគឺជំនួយរបស់អង្គការអន្តរជាតិភ្នាក់ងាររបស់អង្គការសហប្រជាជាតិសហការជាមួយរដ្ឋាភិបាលកម្ពុជាដើម្បីផ្តល់ឱកាសសម្រាប់ជនក្រីក្រពិតប្រាកដឲ្យមានលទ្ធភាពព្យាបាលជំងឺដោយឥតបង់ប្រាក់ប៉ុន្តែបើសិនអាជ្ញាធរមូលដ្ឋានមិនបានបំពេញការងារឲ្យបានត្រឹមត្រូវនោះទេវានឹងអាចធ្វើឲ្យប្រជាពលរដ្ឋទាំងនោះអាចបែកបាក់សាមគ្គីគ្នាជាងនេះទៅទៀតបញ្ហានឹងនៅតែកើតមានឡើងគ្មានទីបញ្ចប់ប្រសិនបើរដ្ឋាភិបាលមិនពិនិត្យឡើងវិញពីបញ្ហានេះឲ្យបានច្បាស់លាស់នោះទេលោកអ្នកនាងជាទីមេត្រីពល
ព័ត៌មានសង្ខេបរបស់នាងខ្ញុំនៅពេលនេះបានបណ្ដាលទីបញ្ចប់ហើយនាងខ្ញុំរស់មារីយ៉ាសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកនាងដែលបានទស្សនាកម្មវិធីនេះតាំងពីដើមរហូតដល់ទីបញ្ចប់សូមអរគុណសូមគោរពលា